ជំរាបសួរប្រិយមិត្តជាទីមេត្រីនៅក្នុងកម្មវិធី VOA Today របស់ VOA នៅពេលនេះយើងខ្ញុំមានសេចក្តីរាយការណ៍មួយអំពីក្រោយពីកិច្ចប្រជុំកំពូលអាស៊ានអាមេរិកលោកប្រធាននាយដ្ឋបតីបារាក់អូបាម៉ាបានលើកឡើងថាការវិនិយោគលើធនធានយុវជននឹងមេដឹកនាំវ័យក្មេងនៅក្នុងតំបន់អាស៊ានគឺជាគន្លឹះក្នុងការចងភ្ជាប់ទំនាក់ទំនងរវាងអាមេរិកនិងអាស៊ានឲ្យកាន់តែខ្លាំងឡើងថែមទៀតក្រោយពីអាណត្តិរបស់លោក Our investment in young people. ថ្លែងនៅក្នុងសន្និសីទកាសែតក្រោយពីបិទបញ្ចប់កិច្ចប្រជុំរយៈពេល 2 ថ្ងៃជាមួយមេដឹកនាំអាស៊ាននៅក្នុងរដ្ឋកាលីហ្វ័រញ៉ាប្រធានាធិបតីអាមេរិកលោកបារាក់អូបាម៉ាមានប្រសាសន៍ថាលោកសង្ឃឹមថាសហរដ្ឋអាមេរិកនឹងបន្តប្រឡូកនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាពិសេសដោយផ្ដោតទៅលើការកសាងធនធានយុវជន និង អ្នកដឹកនាំវ័យក្មេងក្នុងវិស័យផ្សេងៗនៅទូទាំងតំបន់នេះតាមរយៈគំនិតផ្ដួចផ្ដើមមេដឹកនាំវ័យក្មេងក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងខ្ញុំជឿថាការវិនិយោគរបស់យើងទៅលើយុវជនដែលទទួលបានជោគជ័យខាងជំនួយនិងមេដឹកនាំសង្គមស៊ីវិលនិងនៅថ្នាក់មូលដ្ឋានទូទាំងតំបន់នេះទាំងមូលនឹងរឹតចំណងទាក់ទងរបស់យើងបន្ថែមទៀតក្នុងស្មារតីមិត្តភាព នឹងភាពជាដៃគូសម្រាប់រយៈពេលជាច្រើនឆ្នាំទៅមុខទៀតនៅក្នុងសេចក្តីថ្លែងការណ៍រួមចេញពីកិច្ចប្រជុំកំពូលនេះសហរដ្ឋអាមេរិកនិងអាស៊ានបដិញ្ញារួមគ្នាពង្រឹងចំណងទាក់ទងរវាងប្រជាពលរដ្ឋអាស៊ាននិងពលរដ្ឋអាមេរិកកាំងជាពិសេសគឺយុវជននៃភាគីទាំងពីរលោកអូបាម៉ាដែលស្ថិតនៅក្នុងឆ្នាំចុងក្រោយនៃអាណត្តិរបស់លោកបានថ្លែងថាទោះបីជាបេក្ខជនណាក៏ដោយដែលឡើងកាន់តំណែងជាប្រធានាធិបតីអាមេរិកបន្ទា
នេះខ្ញុំមានមោទនភាពខ្លាំងណាស់ដែលគំនិតផ្ដួចផ្ដើមមេដឹកនាំយុវជននៅអាស៊ីអាគ្នេយ៍កំពុងជួយបង្កើនភាពអង់អាចដល់យុវជនយុវតីដែលកំពុងតែរៀបចំតំបន់នេះជារៀងរាល់ថ្ងៃដោយអស់លោកដឹងហើយថាយើងបានជួបប្រជុំសាធារណៈជាច្រើនជាមួយនឹងយុវជនដ៏ឆ្នើមទាំងនេះហើយឧត្តមគតិនិយមរបស់ពួកគេសេចក្តីក្លាហានរបស់ពួកគេចេតនារបស់ពួកគេដើម្បីរៀបចំអនាគតមួយដែលពួកគេជឿជាក់គួរតែជាក្តីសង្ឃឹមសម្រាប់ពួកយើងអាស៊ានត្រូវបានគេមើលឃើញថាជាសហគមន៍សេដ្ឋកិច្ចដ៏រឹងមាំនិងស្វាហាប់ដោយសារតំបន់នេះពោពេញទៅដោយយុវជនយ៉ាងច្រើនក្នុងចំណោមពលរដ្ឋជាង600លាននាក់របស់ខ្លួនតួយ៉ាងកម្ពុជាដែលជាសមាជិកមួយដែររបស់អាស៊ានមានពលរដ្ឋភាគច្រើនស្ថិតក្រោមវ័យ35ឆ្នាំលោកហ៊ុនម៉ាណីប្រធានសហព័ន្ធសហភាពយុវជនកម្ពុជានិងជាតំណាងរាស្ត្រវ័យក្មេងម្នាក់ខាងគណៈបកប្រជាជនកម្ពុជាបានថ្លែងនៅក្នុងវេទិកាសាធារណៈមួយក្នុងរដ្ឋធានី Washington កាលពីខែមុនថាទំនាក់ទំនងរវាងពលរដ្ឋនិងពលរដ្ឋជាពិសេសយុវជនអាស៊ាននិងអាមេរិកនេះពិតជាផ្ដល់ផលវិជ្ជមានទាំងសងខាងការវិនិយោគទៅលើគ្រឹះនៃទំនាក់ទំនងរវាងប្រជាជននិងប្រជាជននេះមានសារៈសំខាន់ណាស់ហើយបានបើកចំហទ្វារដោយវិជ្ជមានសម្រាប់ភាពល្អប្រសើរឡើងទោះជាយ៉ាងនេះក្តីអ្នករិះគន់លើកឡើងថាការវិនិយោគលើយុវជននៅក្នុងតំបន់អាស៊ាននេះអាចផ្ដល់ផ្លែផ្កាពិតប្រាកដបានដរាបណាគណៈបកនយោបាយនិងអ្នកសម្រេចចិត្តនៅក្នុងតំបន់នេះបើកចំហឱកាសស្មើភាពគ្នាដល់យុវជនឧទាហរណ៍ថាលើបើយើងនិយាយអំពីបេក្ខភាពតើយើងលើកទឹកចិត្តឲ្យយុវជនចូលដោយរបៀបណាយើងស្រួលឲ្យគាត់ចូលដោយរបៀបណាមានគោលការណ៍យ៉ាងម៉េចហើយស្មារតីភាពយ៉ាងម៉េចយ៉ាងណាក៏ដោយលោកអូបាម៉ានិងមេដឹកនាំអាស៊ានបានព្រមព្រៀងបដិញ្ញាចិត្តរួមគ្នាដើម្បីសម្រេចទស្សនវិស័យនៃសហគមន៍អាស៊ានមួយដែលផ្ដោតសំខាន់ទៅលើប្រជាពលរដ្ឋជាពិសេសគឺយុវជនតែម្ដងពីរដ្ឋធានី Washington ខ្ញុំសាយមុនី VOA